ការប្រកួតប្រដាល់សេរីលក្ខណៈគុណខ្មែរនៅក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមនៅក្នុងប្រទេសវៀតណាមសម្រាប់ថ្ងៃទី 20ខែឧសភានេះមានការប្រកួត 3 គូសម្រាប់ជម្រើសជាតិកម្ពុជានេះគឺជាការបញ្ចប់ក្តីទន្ទឹងរង់ចាំថាតើឃីមបូរ៉ាអាចនឹងបន្តដំណើរទៅកាន់វគ្គផ្ដាច់ព្រ័ត្រឬអត់នៅក្នុងយុទ្ធនាការកីឡាប្រចាំតំបន់មួយនេះឃីមបូរ៉ានឹងត្រូវប្រឈមមុខជាមួយជម្រើសជាតិថៃឆុនឡាវីត នេះគឺជាការប្រកួតមួយដែលពោពេញដោយភាពស្វិតស្វាញជាក់ជាមិនខានសម្រាប់ឃីមបូរ៉ាខណៈដែលឆុនឡាវីតគឺជាកីឡាករដែលពោពេញដោយបទពិសោធន៍សម្រាប់ការប្រកួតនៅក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមគេនឹងចាំបានថាកាលពីឆ្នាំ 2017 ជើងខ្លាំងថៃម្នាក់នេះបានឡើងដល់វគ្គផ្ដាច់ព្រ័ត្រដោយត្រូវប្រឈមមុខជាមួយនឹងឃីមឌីម៉ាបងប្រុសរបស់ឃីមបូរ៉ាតែម្ដងនៅពេលនោះឆុនឡាវីតបានបង្កការឈឺក្បាលដល់ឃីមបូរ៉ាបន្តិចទេតាមរយៈបច្ចេកទេស និងសមត្ថភាពដ៏ល្អរបស់គេអ្វីដែលអាចធ្វើឲ្យឃីមឌីម៉ាដណ្ដើមបានមេដាយមាសជោគជ័យនៅក្នុងការប្រកួតនោះឃីមឌីម៉ាបានចំណាយកាយវាយស្រោចទៅលើឆុនឡាវីតដើម្បីស្ដារយកពិន្ទុនៅក្នុងពីរទឹកចុងក្រោយនេះអាចចាត់ទុកជាបទពិសោធន៍ដ៏មានតម្លៃមួយសម្រាប់ឃីមបូរ៉ារៀនសូត្រតាមខណៈដែលឃីមឌីម៉ាក៏កំពុងស្ថិតនៅក្នុងតួនាទីជាជំនួយការគ្រូបង្វឹកជម្រើសជាតិអមជាមួយនឹងឃីមបូរ៉ាក្នុងការប្រកួតនេះដែររីឯព
ក្នុងការប្រកួតនេះខណៈដែលរូបគេត្រូវប្រឈមមុខជាមួយនឹងជម្រើសជាតិវៀតណាមប្រិយមិត្តជាច្រើនកំពុងតែសម្ដែងក្តីព្រួយបារម្ភជាខ្លាំងចំពោះព្រំសំណាងនៅក្នុងការពុះពៀការប្រកួតមួយនេះខណៈដែលកីឡាករកម្ពុជាជាច្រើនអ្នកបានខកចិត្តដោយសារតែកីឡាករម្ចាស់ផ្ទះវៀតណាមច្រើនអ្នកណាមកហើយជាពិសេស ឈុតស្រីបានថងដែលធ្លាក់នៅក្នុងការប្រកួតKickboxingរួមនឹងវ៉ាន់វឿនដែលទៅតែជ្រុះចេញពីកម្មវិធីក្រមថ្មីដៃរបស់ម្ចាស់ផ្ទះកីឡាការនីចុងក្រោយដែលធ្វើការប្រកួតនេះសម្រាប់កម្ពុជាគឺកីឡាការនីសឹងមួយនឹងត្រូវតទល់ជាមួយនឹងជម្រើសជាតិម៉ាឡេស៊ីដើម្បីស្វែងរកឱកាសឡើងទៅកាន់វគ្គបាច់ប្រត់នៃព្រឹត្តិការណ៍កីឡាស៊ីហ្គេម ការប្រកួតនៅក្នុងវិញ្ញាសាប្រដាល់សេរីលក្ខណៈគុណខ្មែរនៅក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមនៅថ្ងៃនេះនឹងចាប់ដើមឡើងពីវេលាម៉ោង 2:00 រសៀលតទៅសូមអរគុណប្រិយមិត្តដែលបានតាមដានទស្សនាសូមចុចSubscribe ដើម្បីទទួលបានវីដេអូអំពីគុណខ្មែរបន្ថែមទៀត